ពេលក្តៅហើយបាទលោតឆេកគឺវាកូតលោត52ដងបាត់សហើយបើកវិញដេបឆេះជីបានទៀតអាលុតបាត់សជីបានទៀតបាទអញ្ចឹងគឺបញ្ហាទៅលើបងប្អូនអតិថិជនដែលប្រើប្រាស់ទៅលើប្រភេទពួក Scoopy ឬប្រភេទពួកខិចក្តីបាទដែលមានបញ្ហាជីបាទរៀងក្តៅបន្តិចហើយបាទម៉ូតូលុតបាទហើយលោតឆេកលើតាប់លោបាទលោតឆេកបាទបែបនេះគឺបើយើងមើលលើការរាប់គឺកូត52ហើយយើងបាត់កងតាស បាត់កងតាសយើងបើកសហើយបាទដេមួយឆេះជីបានទៀតតែដល់ជីរៀងក្តៅបន្តិចម៉ូតូនឹងនឹងមានបញ្ហាលួតហើយវានឹងលោតលោត52ដងវាហៅថាកូដរបស់បាទ sensor magnetic បាទដែលវាផ្ដាច់នៅប្រព័ន្ធ FI ប៊ិចផ្ដាច់នៅប៊ិចម៉ូទ័រមិនឲ្យយើងដំណើរការ OK ឥឡូវពេលនេះយើងបានធ្វើការដោះដូរនៅបាទភ្នែក D ឬក៏ sensor បាទ magnetic ឲ្យអតិថិជនរួចរាល់ហើយឥឡូវពេលយើងធ្វើការ D បញ្ឆេះបាទបាទយើងមូលដ្ឋានធម្មតាបាទ OK ណាអញ្ចឹងសម្រាប់បងប្អូនអតិថិជនដែលប្រើប្រាស់ទៅលើប្រភេទម៉ូតូតូជាពិសេសប្រភេទពួក Scoopy 2017 18 19ឬប្រភេទពួក Click 016 017 018 019ដែលប្រើប្រាស់រយៈពេល3 4ឆ្នាំ គឺចាប់ផ្ដើមដល់អស់អាយុកាលវាហើយគឺហៅថាដល់កំណត់នៃការខូចរបស់វាហើយអញ្ចឹងសម្រាប់បងប្អូនដែលជិះបាទដែលមានបញ្ហា ក្តៅជិះបន្តិចហើយម៉ូតូរលត់បាទហើយលោតឆេកនៅលើកុងទ័ររបស់យើង magnetic ណាគឺមានលោត7 5ដងហើយលោតញាប់2ដងយើងហៅថាកូដ52ដងគឺកូដ magnetic ឬបងប្អូនជាងម៉ូតូយើងដែលមានម៉ាស៊ីន scan បាទបងប្អូនអាចមើលលើម៉ាស៊ីន scan បានវាដាក់ថាបាទ52ដងត្រេ1បាទ CKP sensor អានេះគឺជាកូដរបស់ magnetic ណាបាទកុំច្រឡំលើភ្នែក D OK អញ្ចឹងនេះជាคลิปចែករំលែកដល់បងប្អូនអតិថិជននិងបងប្អូនជាងយើងដែលជួសជុលឬក៏ប្រើប្រាស់លើប្រភេទម៉ូតូអូតូដែលមានបញ្ហាបាទលោតជិះក្តៅអាលុតលោតឆេកបាទ52ដងបាត់សហើយបើកវិញដេបឆេះជិះបានទៀតបាទអាលុតបាត់សជិះបានទៀតបាទអញ្ចឹងគឺបញ្ហាទៅលើតែបាទ magnetic ឬយើងហៅថាឈុតភ្នែក D នៅក្នុងប្លង់ភ្លើងរបស់យើងនេះOK ឥឡូវពេលយើងបានធ្វើការដោះដូររួចរាល់ហើយ។